ិញទឹកសតតាចាក់ប្រគុនថាមានទឹកមួយណែទឹកសតទៅចាក់ប្រគុនណាហងឲ្យប៉ាត់ទៅទឹកប្រយោគណាមានលុយស្រាស្រីមានតែបារីក្នុងហបៅព្រះអាទិត្យជាដៃកេះដុតជក់ដល់ថ្ងៃសៅចិត្តក្តៅជំរុញចិត្តឆៅខឹងដល់ពួកអាខ្លះចង់អូសក៏វាមកបណ្ដៅ motherfuck ប្រោប្រោខ្លះណាវាស្រឡាញ់យកតែស្រីបែកស្រួយវាថាមិនស្រឡាញ់ទេស្រីនាកស្រែគ្មានលុយគ្មានអុយណែកុំច្រឡំណាស្រីនាកស្រែណាចការរឹបហេតតាយកលុយតណាអោះប៉ន្តែចង់និយាយថាពួកហេនឹងគ្មានលុយតំដែងគេទេស្គាល់ខ្ញុំមកខ្ញុំចេនីហើយបងនិយាយពី boyfriend ខ្ញុំវិញមួយថ្ងៃមួយថ្ងៃគិតតែបាញ់រੂតិចទៀតទីរੂទៅចង់រត់ទៅចេញអញវាយអញគិតថាអញខ្លាចអីមែនហាអញណាអញប្រាប់ពូចអញណាអត់មានខ្លាចប្តីទេអូនពូចអញគ្មានខ្លាចប្តីទេអញប្រាប់ទៅប្តីក៏អញវាយដែរម៉ាដល់ពេលជីកជីកតាមផ្លូវទៅឃើញគេហាលស្អីទេកប៉ែកកប៉ែកក្ហមក្ហមនាងខ្ញុំក៏ឈប់មើលបន្តិចនាងខ្ញុំមានដៃស្គាល់ណាស្រុកខ្ញុំអត់មានត្រីងៀតផងណាតែនាងខ្ញុំក៏គិតថាយ៉ាអានេះបើអាំងជាមួយបបអសដូចឆ្ងាញ់មើលលិចមើលកើតអត់ឃើញមានមនុស្សនាងខ្ញុំក៏លើកដាក់ម៉ូតូមកកាយផ្លូវដាក់លូដាក់លូកាយផ្លូវ Lady and Gentlemen SBT Production Ha Tournament Please Welcome កាយផ្លូវដាក់លូដាក់លូជាកាយផ្លូវកាយផ្លូវ